ខ្ញុំ Panorama TV ឥឡូវខ្ញុំបានមកដល់លើផ្លូវ60ម៉ែត្រហើយនេះថ្ងៃនេះគោដៅទៅរកបងថ្មីមួយទៅខាងម្ដងកំពង់ទួលទៅជិតលេខ3ហើយខ្ញុំមកធ្វើដំណើរពីផ្លូវ60ម៉ែត្រនេះទៅ8ទៅដល់ស្តុកបៃឆៃដែលសាំងតាមមួយហ្នឹងហើយយើងឆ្លងទៅខាងសាក់ស្វលព្រោះថាឥឡូវត្រីសែគេប្រមូលផលអស់ហើយហើយទឹកក៏រីងដែរអូខេហើយទាំងបងខាន់ពេលចាំទៅតាមដានដំណើរតទៀតខ្ញុំនឹងធ្វើដំណើរទៅអន់ពេកទៅព្រឹកអូខេឥឡូវខ្ញុំបានទៅដល់ទីតាំងទី1ហើយនិយាយទៅខាងនេះអត់ដែរស្គាល់ទេតាមពិតថ្ងៃនេះជិះមកទីស្គាល់នេះរកខ្លងថ្មីដើម្បីប្រវត្តិមកកាត់ពេញបឹងហើយហើយឥឡូវខ្ញុំនឹងសាកទីតាំងមួយនេះចាំមើលគុំរយៈពេលប្រហែលសិនចុះអត់បានទេត្រឡប់ទៅធ្វើដំណើរតទៅមុខទៀតទៅរកអញ្ចឹងឯងអាចមិនគួរដែរទេទីស្ទួបឹងតាមដំណងគឺចុះគប់តែម្ដងអញ្ចឹងតាមដំណាំដើមទស្សនាអ្នកនេះតោះទៅទូនហាំដែរទៅទូនអានេះមកប៉ុណ្ណានេះខ្ញុំខំដែរណាអាចឡើងធំអូដៃហើយខំដែរមកប៉ុណ្ណានេះឡើងបាទលោកស
ាក់មិញខំសោះโอ้ยโอ้มันกองเลยนะไปของพี ដូចតាមផ្លូវទៀតទៅណាណាយ៉ាแรงอ่ะนะยูอ่ะนี่ทำอะไรไม่ทำเลยพี่ไปดูไว้ก่อนว้าวมันคำจะห้าวไหไทยที่มวยขึ้นไปจึงไทยดีปีนเถิงจุ๊บครับไทยดีใบเถิงหวานบาเนี่ย
អូខេអើឥឡូវបានបញ្ចប់ហើយនិយាយទៅម៉ោង2:10 2:10 ល្មមអស់លុយលុយ20គ្រាប់ណែយ៉ាងយកលុយ20គ្រាប់មកដើម្បីដើររមើលប្រឡងណាលេងល្អល្អអត់ចាប់ច្រើនហ៎ទៅពេលមកមកទៅច្រើនប្រឡងនឹងមួយអូពុកមិញត្រីខំនេះបាយពុះចឹងហ៎គាត់មានទុយទុយហើយនេះវត្តជូរច្រើនមែនទេថ្ងៃនេះខំអស់វូតវត្តមកជូរសួយដល់កងឯនេះខំទាញខំទាញហើយលើត្រីខំប្រហែលអត់មានលោតឯមួយតែយកបាន3អស់លុយលេងលុយ20គ្រាប់គុំប្រឡងនឹងមួយមកសងសឹកជើងក្រោយទៀតអូខេហើយកុំភ្លេចជួយ like ជួយ share វីដេអូនេះផងហើយអ្នកដែលមិនទាន់បាន subscribe កុំភ្លេចជួយចុច subscribe មួយហើយចុចរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗអូខេជួបគ្នាវីដេអូក្រោយបាយបាយ